មកជូនដោយហាងលក់សម្លៀកបំពាក់ Little Fashion នឹងឯងហ្នឹងយើងមានការណាត់ថតជាមួយម៉ាដនានៅផ្ទះគាត់ពួកយើងណាត់គាត់ម៉ោង12តែឥឡូវម៉ោង12ជាងហើយបានយើងចេញទៅហើយចង់ដឹងថាចាំមើលគាត់រៀបចំខ្លួនហើយនៅយើងទៅពីអារម្មណ៍គាត់ទៅដល់ផ្ទះទាំងអស់គ្នាតោះទៅតាមណាត់ជាមួយពួកខ្ញុំតោះទៅដល់ផ្ទះគាត់ហើយទៅតាមណាត់ទាំងអស់គ្នាសិស្សដែរអូនណាម៉ាដនានៅផ្ទះហើយអូននៅត្រង់នៅក្នុងបន្ទប់នៅក្នុងបន្ទប់បងចូលបានទេចូលបានតែហ្នឹងហើយគាត់ពងធ្វើគេចឹងហ่ะបន្ទប់គាត់មួយណាចុង Hello Madonna ចុង Madonna Hello មកគេធ្វើរឹកចុងកែថតណាត់ខ្ញុំថតថ្ងៃហ្នឹងហ៎ចុងអត់មើលម៉ោងទេហើយនិយាយគ្នាឡើងច្បាស់តាមឆានធ្វើតែកគេត្រូវពេញនឹងឡើគេកាត់ចោលអាហ្នឹងអេអត់កាត់ទេបើថាមកឃើញចឹងអីយកទាំងចឹងហ្មងអើយវាបណ្ដាដាថតទាំងចឹងតោះមករៀបចំមកក៏ត្រូវទេមកទូរស័ព្ទបោះដែរនិយាយលេងជិះគេក្រែងណាត់មួយខ្មែរលោតឯងថាមកថតនឹងអីខ្ញុំដឹងមកតែអត់ផងទេប្រាប់ខ្ញុំឲ្យវាថតទាំងចឹងហ្មងមុខអញ្ចឹងហ្មងនេះនេះថតទាំងចឹងហ្មងរៀលអូយហើយរៀបរឹបបន្តិចមកឲ្យស្អាតទៀតបន្ទប់គាត់បានចောက်ហ្មងបាច់រៀបទេតើឥឡូវងូតទឹកផ្លែទៅហេមួយទឹកទៅអីឥឡូវនិយាយពីគេស្ពីកម្មវិធីគេតើឥឡូវសួរបដាធ្វើអីបដាតើធ្វើខ្ញុំសួរតាមក្រោយបងបងបងI am the one, don't wait your time, don't need a gun to get respect up on the street. Chồng. Ơi, về kì. Xui kì. Sốc sợ bài hết lấy. Ông chân khơi như vậy. Sốc bị lưng bị sốc á, cái tay bật túp là nhẹ nháy á. Đừng để sốc ấy, mùa máu kinh áo khả nề khá vật chân. Hạch mạch tay. យើងនិយាយគ្នាយោថាសភា4 5នាទីយោយាយចឹងហ៎មិនដែរការងារសិល្បៈលើតាំងពីបង្ហាញមកគូស្នេហ៍មកចិត្តលាយហើយចិត្តលាយកាប់ទីអរេគាត់ការងារតែគាត់ខ្ញុំការងារតែខ្ញុំនិយាយរួមទៅគាត់រវល់គាត់ថត MV ដូចបတ်ជំនាញច្រើនដែរពួកច្រើនទួទួដូចជួនសវណ្ឆៃជួនសិលាបេប៊ីបတ်នឹងទួច្រើនច្រើនទៀតចឹងណាហើយខ្ញុំភាគច្រើនខាងលៀបនេះរៀបថតពាណិជ្ជកម្មគេផ្សេងផ្សេងតាមហាងតាមអីអញ្ចឹងណាព្រោះល្បិចមានកំ pl ែងវិញហើយបើជាង concert ឡើយចូលដល់ខែភ្លៀងជាងហ៊ានអាក់បន្តិចបាទអញ្ចឹងចង់ឡើងអាជីពមួយទៀតជា producer អញ្ចឹងបាទតាប់ producer ហ្នឹងវាយូរតែគាត់តែយើងមិនយកអាជីពលក្ខណៈស្នាដៃ
មួយឲ្យគេដឹងអញ្ចឹងណាគាត់ថាយើងមានបទចម្រៀងយើងមកយើងចាប់ដើមធ្វើខ្លួនឯងអញ្ចឹងគាត់នឹងឃើញថាអាយកអានឹងមួយទៀតទៅលោកគេតែការរៀបរៀងអីទៅចឹងទៅយើងបានលុយអានឹងក្រៅទៀតហ៊ុនចឹមផុកទៀតបាទហ៊ុនចឹមផុកទៀតបាទហើយអត់មានតែឃើញថាងើបមកនិយាយមួយខ្ញុំឯងដុសថ្មីឯងសិនណាណាព្រោះដូចធំខ្លាំងមកភីឥឡូវបិទសិនទៅហើយចាំពេលមិនបាញ់កមូនទឹកអីហើយចាំនេះទៀតណាអូខេអូខេបាច់បិទទេតោះទៅហ៎បាច់បិទទេតោះទៅទៅណាទៅដុសថ្មីនេះខ្ញុំសួរតាមក្រោយអូបាច់ឥឡូវចាំមកភ្លេសសិនឥឡូវថតពីក្នុងបន្ទប់នោះសិនឲ្យមូនទៅអត់ទេគេគេប្រាប់ឯងថាកម្មវិធីនេះគឺកម្មវិធីរៀលកម្មវិធីរៀលរហូតអីគេគិតពីពោះហ្នឹងអីអីហ្នឹងអត់ជឿទេ 2000 years later មែនទៅយូរដល់ហើយនេះស្លាក់មកស្លាក់មកតិចមិនខុសមកអត់តតអញ្ចែដល់និយាយថាអីហីបាទនិយាយធំចាបាទហ្នឹងហើយតែងខ្លួនបដាបដាហ្នឹងបាទមានកាយក្តាញ់និយាយបានបាទសុំជើងបាទណានេះកសែងជួបមុខបាទល្អដែរសបោលុយខ្ញុំទិញអាចឹងចឹងឯងគ្រប់មកអត់អត់ទេខ្ញុំធម្មតាជួយចិត្តប្រើរបស់ប្រេនសបេឯថាកសែងជើងខ្ញុំជន់ហ្នឹងក៏ខ្ញុំក៏បងមកពីអេស្ប៉ាញដែរបានតម្លៃ5000ដុល្លារគាត់ឯកសែងជើងជន់ជើងហ្នឹងបាទហើយមិនដែរកាលថ្ងៃមុនធ្វើកម្មវិធីគុណគូ5ឆ្នាំជាមួយហានលីខាតចំណេញបាទខាត1000ជើងប៉ុន្តែដល់ពេលមុនដំបូងគាត់តែខាតពេលមុខចំណេញខ្លះចំណេញ1000ជើងបាទដល់ពេលទូទាត់ថ្លៃប្រយ័ត្នថ្លៃទឹកគ្រូថ្លៃផ្សេងៗអស់លីបាទមានអារម្មណ៍សប្បាយពេលតែឃើញមានមិត្តសិល្បៈចូលរួមជាច្រើនអញ្ចឹងគឺតាមព្រមមកវិញអឺសប្បាយចិត្តពលិសាអ្វីដែលយើងបានជឿនចូលរួមអញ្ចឹងសប្បាយជុំការភៀវខ្លះក៏គាត់រវល់ដែរតែគាត់បានផ្ញើពាក្យជូនពរយ៉ាងពីការសំទួយអញ្ចឹងដែរបាទចុះខាងប៉ាម៉ាក់មិនដែរបាទខាងប៉ាគាត់ទទួលស្គាល់ពងែដែលខ្ញុំកម្មវិធីភ្ជាប់ពាក្យនេះគឺគាត់ស្រឡប់តែម្ដងបាទកម្មវិធីអ្វីបកាត់ជាប់ពីនោះក៏គម្រប់គូ5ឆ្នាំបាទគម្រប់គូ5ឆ្នាំរួមជាមួយនឹង birthday របស់ហាន់នីខ្ញុំបាទតែប្រដាក់គ្រប់សោះពួកគាត់កាត់តផឹកមកកាត់ពីយប់មិញរហូតដល់ម៉ោង8ភ្លឺប្រហែលដេកដល់ហ្នឹងចាំលឺសើថាយប់មិញមានកម្មវិធីច្រៀងនៅតាមខេត្តដែរខ្ញុំទៅជានៅសៀមរាបប៉ុន្តែទៅមកយប់មិញនឹងដែរអញ្ចឹងណាតែគាត់ជាប់កាត់តផ្សេងដល់ពេលមកគាត់អាកេងទេហើយមួយយករួមតែការងាររៀងខ្លួនអញ្ចឹងបាទកាមេរ៉ានឹងលើកមុខគេមកស្អាតហើយថតមិនគេនៅអណ្ដែតទេកែដឹងរហ័សស្លៀមនឹងឯងស្រាប់ទៅទៅចឹងចង់និយាយថាមួយដូចស្ទេមិនគេនៅក្នុងគ្រឿងស្ទេដែរទៅកាមេរ៉ាថ្លៃថតទៅគ្នាខ្មែរលុតអាចមានបញ្ហាពេលនិយាយពាក្យហ្នឹងមានអារម្មណ៍ដែរពេលការងារបែងចែករៀងខ្លួនចឹងបាទសុវ័យចិត្តដោយសារទីមួយទោះជារវល់ការងារមែនយើងមានដូចថាអត់មានពេលសម្រាប់មែនតែចំណាយទោះយើងមានការងារជាប្រចាំដែរទោះយើងការងារខំសើមិនសើមានតែយើងមានការងារដូចជាលក្ខណៈមួយខ្ញុំភាពច្រើនប្រតិកតាមភូមិឋានផ្សេងៗពេលដែលយើងមានកម្មវិធីផាត់ធានអញ្ចឹងណាជួនកាលឡើងតាមប៉ុស្តិ៍ហើយតាក់ទងខនសឺតឬសំស្ងាត់ទីដោយសារចូលខែភ្លៀងបើហ្នឹងខ្ញុំគាត់រវល់ស្រងថ្ងៃហ្មងព្រោះដោយសារទីមួយគាត់ទទួលកាត់តផង pre wedding ផងថតកាយគេផងថតថតផងឯណាមួយជាតិគឺ MV តែម្ដងបាទច្រើនដូចមិនទីប្រមអញ្ចឹងឃើញថាចេញសម្ដែងម្ដងឃើញកៅអៅទាំងពីរដល់ពេលមកសាននេះអត់ស្អីឃើញមានកៅអៅមានបន្ទប់ដាក់កៅអៅផ្សេងទៀតទេបាទអូបន្ទប់ដាក់កៅអៅនៅខាងនេះបាទហើយនៅខាងមុខនោះច្រើនយឺរុំតែផ្ទះរបស់ខ្ញុំនោះវែងបាទរហូតដល់30ម៉ែត្រហើយផ្ទះខ្ញុំទីមកជា3លានជាងបាទជាន់ទី3បាទសឹមបើបន្ទប់ដាក់កៅអៅទីបានបាទអូខ្ញុំចូលឲ្យល្អជាងបាទចង់ចែកទេសភាពលីអូអីនៅពេញនោះបាទកុំចូលឯងអត់ជឿមានបញ្ហាដូចថាភ្ញាក់ជួនកាលដេកវាមិនលក់បាត់បន្លោយព្រោះបន្ទប់នោះគាត់ទុកចោលសម្រាប់បិទភ្នាក់ណាដែលអត់អត់អីគឺមិនដេកក្នុងបន្ទប់នឹងអញ្ចឹងណាអញ្ចឹងចង់ចូលមើលមិនមែនបាទ
បាទធ្វើការបងថ្លៃដែរបន្ទប់ហ្នឹងជារាងកែបន្ទប់សន្ធុពញ្ញាចូលមែនអត់ចូលអើយមិនដែរហេម៉ោងថ្ងៃនេះឆែឆេទាំងអស់ហ្នឹងនិយាយរួមតើនេះបន្ទប់ខ្ញុំបាទបន្ទប់ដាក់បានប្តីខ្ញុំហ៎បាទសន្ធុច្រឡំប្តីហ្នឹងបាទហើយនេះគឺជាផ្កាខាងខ្មែរលត់ថ្ងៃកម្មវិធីផាត់ធីហ្នឹងគឺគាត់បានចើទៅប្រោជាកម្រងផ្កាតែគាត់គេបាទហូតដោយសារគាត់ខាងខ្មែរលត់ភាច្រើនបាទគាត់អូខេបាទអឺសំណួរមិញចម្លើយមិញបើសិនយើងនៅក្រៅពីអ្នកយើងអាចនឹងមានបញ្ហាបញ្ហាដូចជាបែកមាត់មែនបាទញ៉ាំស្លាមលូបាទនេះគឺបន្ទុកកៅអៅផងហានីខ្ញុំមិញហ្នឹងបាទនិយាយរួមតែកៅអៅគាត់ច្រើនជាងខ្ញុំបាទមូលហេតុឯងបានកៅអៅហានីច្រើនជាងបោះគាត់សារទីដបងតែហេតុតែខ្ញុំដូចថាជាមិនពេញចិត្តគាត់ខ្ញុំអាសាទិញឲ្យគាត់បានដើម្បីគាត់ស្រឡាញ់ខ្ញុំកាន់តែខ្លាំងបាទមិនមែនស្រឡាញ់សារស្បុតសារខ្ញុំទិញឲ្យបាទដើម្បីអូកាឡាអូកាឡាបានស៊ីចុកបាទនិយាយរួមតែគឺបន្ទប់នេះយើងមានកម្រោងឲ្យស្រាប់ហើយហើយចង់បកកាត់ studio បាទ studio ឡើងថតសម្លេងកន្លែងកាត់តយ៉ាងចឹងណាយើងនឹងរឿងនឹងចេញបាទហើយដើម្បីយើងយកកៅអៅហើយដាក់ទៅខាងក្រៅគេធ្វើទូធ្វើទូដាក់នៅខាងក្រៅអាចប្រាប់បាននេះថាកម្រោងដែលរៀបចំធ្វើនឹងអាចជាលក្ខណៈថាជា studio ផ្ទាល់ខ្លួនឬមួយក៏លក្ខណៈបែបក៏និយាយរួមតែជា studio ផ្ទាល់ខ្លួនតែម្ដងមិនមែនដើម្បីជួយគេឬក៏គេមកជួនៅកន្លែងនេះធ្វើកន្លែងកាត់តកាត់នេះគឺធ្វើសម្រាប់ខ្លួនឯងដោយសារទី1ហើយខ្ញុំគាត់ចេះកាត់តបាទហើយគាត់ទៅដូចថាចេះកាត់តការថតការអីចឹងចឹងគាត់ចូលមានបន្ទប់ studio សម្រាប់ខ្លួនឯងមួយក៏បាច់លំបាកជួលនៅផ្ទះគេផ្សេងៗចឹងណាចឹងយើងមាន studio សម្រាប់ផ្ទះខ្លួនឯងមួយចឹងវាមានការងារស្រួលបំផុតបាទយើងរួមគាត់ថាអត់តាន់ពេលនេះអត់មានលុយបាទផ្ទះដូចជាឃើញច្រើនបន្ទប់ដែរហើយបើសិនជាចង់រៀប studio លក្ខណៈថាបែបបង្កើតជា business ផ្ទាល់ខ្លួនដាក់ឈ្មោះផ្ទាល់ខ្លួនឬមួយក៏លក្ខណៈជាលួចលាក់ធម្មតាសិននិយាយរួមទៅគាត់គឺគាត់មានកំណត់ផ្ទាល់ខ្លួនហើយគាត់ពេលដែលគាត់បង្កើតស្ទីឌីយោហើយគាត់មានធ្វើ logo ផ្លាយគាត់នឹងគឺដាក់នៅខាងមុខដើម្បីបងប្អូនមួយចំនួនដែលគាត់ស្រឡាញ់សិល្បៈចង់ថតសម្លេងចង់កាត់តចង់អីចឹងចឹងណាពួកខ្ញុំមានកម្រងមានការបង្កើតកម្មវិធីសម្ភារមួយដែរជាកម្មវិធីមួយដែលជាលក្ខណៈផ្លាយ copy គេបាទអូខេចង់ធ្វើនៅក្នុងផ្ទះហ្នឹងតែម្ដងបាទផ្ទះហ្នឹងដោយសារផ្ទះហ្នឹងវាមានកន្លែងនៅខាងក្រៅយកអាចធ្វើស្ទីឌីយោបានបាទអាចទៅមើលនេះបាទវែងផ្ទះនេះរហូតដល់30ម៉ែត្រដល់ហ៎បាទអូខេសូមទូជំរាបតិចឲ្យពួកម៉ែបងប្អូននេះកំពុងតាមដានបាទផ្ទះនេះយើងមានបីបន្ទប់បាទគាត់បន្ទប់នោះបន្ទប់នេះបន្ទប់ទឹកនេះកន្លែងដែលយើងធ្វើកម្មវិធីសិភាបាទយើងមកធ្វើជាលក្ខណៈតលៈប៉ាណូតលៈអាទាំងឯរូបភាពអញ្ចឹងណាមានពណ៌សខ្មៅខៀវពណ៌បញ្ចុះអញ្ចឹងអញ្ចឹងទៅហើយបន្ទាប់មកយើងតើបិទកញ្ចក់កន្លែងនេះទៅបន្ទាប់មកបិទកញ្ចក់មកកន្លែងនេះទៅយើងអាចធ្វើជាលក្ខណៈស្ទីឌីយោមួយបានទៀតដែរបាទកម្មវិធីសិភាអាខាងនោះសម្រាប់កាត់តអញ្ចឹងណាបាទហើយរៀនថ្ងៃទៀតសំទុះផងដោយសារយកទៅមកស៊ីមរៀបហ៎ហើយដល់ពេលចិត្តតោះមកទៀតចាំដល់យកមិញហើយអរគុណជឿគិតថាមានកម្រងច្រើនអញ្ចឹងតាំងពីចូលសិល្បៈមកមកដល់ណាប្រហែលជាសល់លុយបានច្រើនបើហាត់លុយអត់សល់តែពីច្រើនសល់ដីនៅផ្ទះខនដូបាទតែនេះនៅទៅជាក់គេតម្លៃទានាតែគាត់ថាយើងបានរបស់យើងជារបស់យើងមកបើថាលុយអត់ទេមកចាយមកចាយមកចាយអស់ហ្មងបងមកបងខនដូមកបងថ្លៃផ្ទះទិញនៅសៀមរាបហ្នឹងហើយនៅទិញទៅទិញរីសតនៅកប៉កប៉ទៀតតំបន់តាក់វលបាទទីពីរកន្លែងទីអាចប្រាប់បានតាំងពីស្គាល់មីស្ទ័រហេមកចាប់ដៃគ្នាធ្វើការរួមគ្នាមកទិញអីបានខ្លះដាក់ឈ្មោះរួមគ្នានិយាយរួមទៅរឿងការទិញហ្នឹងលួចថាខ្ញុំបាទតើពេលគាត់ធ្វើការទិញអីខ្ញុំគាត់ប្រាប់គាត់ចេះតែគាត់ជួយចេញបងថ្លៃផ្សេងផ្សេងខ្លះខ្លះដែរអញ្ចឹងណាតាមពិតគឺគាត់ជួយចេញបងពូមានកាមេរ៉ាមួយបងរលូតចេញនឹងទិញ2000ជាមតា iPad laptop ឯកាត់តដាក់ Sony កាមេរ៉ា Sony មួយទៀតហ្នឹងអាហ្នឹងមានទិញដាក់តែក្រោយហ្នឹងគាត់បងដែរបាទហ្នឹងជារបស់គាត់តែបើដីផ្ទះហ្នឹងអត់តនេះតមានឈ្មោះគាត់យកតដាក់អត់អាចគាត់បានទេថាធ្លាប់បោះប្រចាំខ្លួនលុយណៃផ្ទាល់ហ្មងមានអីគេខ្លះបើនិយាយពាក្យពិតគេថាយើងអួត
តាមពិតខ្ញុំតស៊ូរយៈពេល5ឆ្នាំចុងក្រោយនេះខ្ញុំមានដីសៀមរាបបាន2កន្លែងខុនដូ2កន្លែងដែរជិតបង្កប់យើងនេះបាទហើយនឹងដីទៀតទន្ទិញនេះទន្ទិញក្រៅតំបន់ទឹកវើនៅទុំមុខផាព្រៃនៅកពតខ្ញុំទិញ2កន្លែងដែរតែដីហ្នឹងតម្លៃ7000ជាងខ្ញុំទិញ2ដីជាប់គ្នាអស់10000ជាងតែតែខ្ញុំបង់លុយដំមិនមែនបង់ពលុះហ្នឹងណាតែខ្ញុំបានលុយរួមមួយគាត់តែជាពាក់ទៅថ្លៃដីសៀមរាបដែលយើងនឹងបង់ធនាគារនឹងថ្លៃខុនដូដែលបង់ជាប្រចាំខែពួកយើងអត់មានលុយដំទេបាទហើយឃើញថាថ្ងៃនេះមានរវល់ទៅណាក្រៅអីហ៎ហើយនេះមានរវល់មានរវល់នេះកាលពីមើលកតនេះបាទយកនេះបាទដោយសារទី1គឺបើផៃជីចំខែបាទមានកម្មវិធីប៉ុន្តែដល់ពេលឥឡូវដល់ឥឡូវអត់ទាន់មានតែបើសម្រាប់ហានីយើងគាត់មានគាត់ទទួលថតគេរាល់ថ្ងៃអញ្ចឹងគាត់កាត់តអានេះគាត់រវល់ដូចខ្ញុំវាមានតិចតែឡើងប៉ោះនឹងបានឡើងប៉ោះមកពីប៉ោះអីអញ្ចឹងណាបាទឃើញថាឥឡូវនឹងខែវិសាដែរមានទទួលអពែតាមខែឬមួយក៏តាម concert ឯច្រើននេះដូចខ្ញុំបានបញ្ជាក់តារាៗថាតាក់ទងជាមួយនឹង concert នេះខែនេះគឺច្រើនគេអាចដំណើរការរិះសាទីមួយខ្លាច់ concert ទៅគ្លៀងមកជាងធ្វើឲ្យខាតរលុះហើយរលីមិនមកវិញយើងទៅគេរលីទេតែនិយាយពីតាំងតែវាចំណាយដែរនិយាយរួមចង់ដឹងដែរថារហស្សនាមតារាមុខសេះហ្នឹងតាំងពីតាំងមកពីណាគេដាក់ឲ្យដែរតាំងចាំបានដោយការជំនន់នឹងសម្ដែងនៅស្ប៉ាជាមួយនឹងបងស៊ីនឌីជាមួយនឹងការមានតារាចម្រៀងច្រើនផ្សេងៗទៀតអញ្ចឹងណាអ្នកដាក់សម្ហាស្នាមរបស់ខ្ញុំដូចជាយុទ្ធរដ្ឋាននៅហងសជាតាបាទពេលហ្នឹងមូលហេតុអីមិនគាត់ដាក់រហស្សនាមហ្នឹងឲ្យបាទវាសារពីជ្រើខ្ញុំជួយសម្ដែងបាច់កផ្លែងគូមកក្រោះណាមួយមុខការហ្នឹងខ្ញុំអត់ដល់ពុតថ្មីមកហិមប៉ុយដូចសេះមែនបាទដល់ពេលសោតទៅហិមប៉ុយថ្មីបាទចេះគេដាក់កែវណាម៉ាទីដាមុខសេះត្មងទៅខ្ញុំដូចជាចាំថាការពីមាតនាជួសិល្បៈដំបងដូចជាល្បីដោយសារការសម្ដែងពីរភេទរួមគ្នាថានេះបាទអូការហ្នឹងខ្ញុំល្បីច្រើនដោយសារមានការសម្ដែងសូបផ្សេងផ្សេងបាទដូចបាក់គាត់អត់ខ្វល់ទេបាទនិយាយរួចទៅចង់ដាក់គេនិយាយបិញនិយាយដឹងគាត់ដេញការសម្ដែងសូបដំបងដែលខ្ញុំល្បីជាងគេគឺបាត់មួយជាងប្រមយើងស្រីហើយបាត់ជប៉ុនគុំជប៉ុននោះអញបាត់ចម្រៀងជាលក្ខណៈកផ្លែងកផ្លែងច្រើនទៀតដែរបាទមានការចាប់អារម្មណ៍បាទដូចជាបាត់ចិនអីអញ្ចឹងណាបាទដំបូងឡើយនឹកឃើញមិនបានលើកយកបាត់ជប៉ុនយកមកសម្ដែងនៅលើប៉ុស្តិ៍ទូរទស្សន៍វិញបាទតាមពិតនៅប្រទេសកម្ពុជារបស់យើងមានតែងតែមាននៅរបាំដូចជាការសម្ដែងការច្រៀងពិធីករដើមម៉ូតដែលឡែកការសម្ដែងសូផ្លែងផ្លែងហ្នឹងគឺអត់ទាន់មានទេបាទគឺអត់ទាន់មានដល់ពេលនោះខ្ញុំក៏មានចាប់អារម្មណ៍ទៅប្រទេសជិតខាងមួយដែលមានការបង្ហាញសូផ្លែងផ្លែងទៅតាប់ពីមនុស្សខ្ញុំមានដងដែរសម្ដែងសូនអញ្ចឹងណាខ្ញុំក៏បានចាប់យកការសម្ដែងសូននឹងធ្វើការបង្ហាញបងប្អូនមួយចំនួនក៏គាត់ពេញចិត្តការចាប់អារម្មណ៍គេថាសួរគាត់និយាយថាតែអានេះអាចឈួតមកពីណាគូមកគូមកធ្វើមកធ្វើអីចឹងចឹងចឹងវាតែតែមានលឺពាក្យនឹងអញ្ចឹងណាប៉ុន្តែនៅពេលនោះតែមានកម្មវិធីការប្រកួតនៅប៉ោះទូទូមួយកម្មវិធីការប្រកួតការសម្ដែងសូនផ្លែផ្លែយកខ្ញុំក៏បានដាក់ពាក្យចូលកានោះគឺខ្ញុំសម្ដែងបានវិញព្រមយើងស្រីជាប់លេខ1និងបាត់ជប៉ុនជាប់លេខ2បាទមានដំណាក់កាលគេនឹងមានការសម្ដែងសូនពីក្រុមសូនផ្សេងៗច្រើនទៀតបាទតែគេឃើញថាឥឡូវម៉ាដនាគាត់រៀបចំខ្លួនហើយដែរហើយហើយក៏អរគុណច្រើនដែរដែលបានផ្តល់បទសម្ភាសន៍បាទស្របពេលនឹងធ្វើខ្លួនហើយខ្ញុំក៏ជម្រាបលាទៅវិញដែរចប់ហ៎គេនិយាយធ្វើតែប៉ុណ្្នឹងឯងបាទចាតរូនតរូនដែលខ្ញុំថតក្រោយពីដេកគេយកទាំងអស់មែនទាំងអស់អរគុណជម្រាបលានេះបាទហ្នឹងឯងជួយមានពាក្យខ្លះខ្លះប្រែខ្ញុំទៅកាន់ពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងយើងទាំងក្រុមអរគុណច្រើនចុងក្រោយនេះក៏សូមអភ័យទោសផងដែរដោយសារទី1ខ្ញុំនិយាយថាខ្ញុំមិនដឹងកម្មវិធីនេះមកសភាជាលក្ខណៈបែបជាប៉ុន្តែគាត់បានណាត់គ្នាតែដូចជាកម្មវិធីនេះជាអីប៉ុន្តែគាត់ថាចូលមកថតសំទុះគឺការបន្ទប់ខ្យល់តបានរៀបចំទៀតដោយសារខប់រៀងខ្លួនហើយចុងក្រោយនេះក៏អរគុណដល់ខ្មែរឡដែលបានផ្ដល់បទសភាសារបស់ខ្ញុំផ្ទាល់មកដល់ណាហើយអរគុណទៅដល់ពុកម៉ែបងប្អូនប្រជាជាតិខ្មែរទាំងអស់ទូទាំងខេត្តក្រុងតែងតែគាំទ្រសារៈខ្ញុំបានណាផងដែរ
រាល់ពាក្យពេចន៍អកប្បកិរិយាឬពាក្យសម្ដីដែលមិនសមត្រង់ណានោះក៏សំខាន់តែអភ័យទោសផងបើថាអ្វីៗទៅគឺផ្ដើមមកពីការសប្បាយមិនមែនចង់ឲ្យមានលក្ខណៈមួយមានបញ្ហាឬចង់ឌៀមដាឬចង់ចោទទៅលើតែណានណីទេបាទហើយជូនពរទៅដល់បងប្អូនបងប្អូនអស់ជួបតែសុខភាពអស់សំណាងអស់គ្រប់រាល់ត្រីអរគុណច្រើនបាទអរគុណច្រើនជំរាបលាបាទបាយបាយនាំមកជូនដោយហាងលក់សម្លៀកបំពាក់ឬថោ fashion